អេស្កាបោះបងចាប់ហុយធានទីធនធានទឹកក្រោយពីកាយកបាត់ព្រំឧសៀនបានប្រវែង800ម៉ែត្រឥឡូវនេះគាត់ធ្វើនេះទៅភូមិវត្តទៅស្នាក់ការគាត់វិញហើយបាទពួកគាត់ចប់ការងារគាត់ហើយគាត់សន្យាថាធ្វើឲ្យ800ម៉ែត្រឥឡូវធ្វើតាមផែនការរីរាន់ឥឡូវនេះគាត់ឡើងត្រឡប់ទៅវិញ